ពេលពាន់ជាមួយនឹងឃាតករដែលបានចាក់សម្លាប់ស្ត្រីម្នាក់មិនញញើតដៃនោះនៅពេលនេះគឺនឹងត្រូវប្រឈមមុខជាប់គុកអស់មួយជីវិតកាលពីថ្ងៃទី 23 ខែមេសាឆ្នាំ 2021កន្លងទៅលោកម៉ែនវុនថាចៅក្រមស៊ើបសួរស្លាដំបងរាជធានីភ្នំពេញបានសម្រេចចេញដីកាឃុំខ្លួនជាបណ្ដោះអាសន្នទៅលើជនសង្ស័យជាឃាតករដែលបានផ្លោះរបងចូលទៅចាក់សម្លាប់ស្ត្រីម្នាក់នៅក្នុងផ្ទះមិនញញើតដៃដើម្បីរងចាំពេលវេលាខាត់ទោសទៅតាមផ្លូវ
បានឃើញមេត្រា206មេត្រា219មេត្រា221និងមេត្រា222នៃក្រមនីតិវិធីប្រមត្តនបានឃើញសំណុំរឿងប្រមត្តនលេខ2548ចុះថ្ងៃទី21ខែមេសាឆ្នាំ2024របស់អัยការអមសាលាដំបងរាជធានីភ្នំពេញបានឃើញដីកាសន្និដ្ឋានបញ្ជូនរឿងឲ្យស៊ើបសួរដែលតាក់ទិនទៅនឹងឈ្មោះលីមគីណេតភេទប្រុសអាយុ25ឆ្នាំមានទីកន្លែងកំណើតនៅភូមិព្រៃជីកឃុំទលីបិតស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំហើយបានឃាត់ខ្លួននៅថ្ងៃទី19ខែមេសាឆ្នាំ2024ជនរូបនេះត្រូវបានដាក់ឲ្យស្ថិតនៅក្រោមការពិនិត្យពីបទឃាតកម្មកើតទុកជាមុនប្រព្រឹត្តនៅចំណុចផ្ទះលេខ31បូរីពិភពថ្មីឈូកវ៉ា2ផ្លូវលេខ36សង្កាត់សំរោងក្រោមខណ្ឌពោធិ៍សាត់ជ័យរាជធានីភ្នំពេញកាលពីថ្ងៃទី18ខែមេសាឆ្នាំ2024បទល្មើសដែលបញ្ញត្តិឲ្យប្រន្ទាទោសតាមមាត្រា200នៃក្រមព្រហ្មទណ្ឌមាត្រា200បទឃាតកម្មកើតទុកជាមុនឃាតកម្មកើតទុកជាមុនគឺជាអំពើសម្លាប់ដោយកើតទុកជាមុនឬដោយមានការពូនស្ទាក់ការកើតទុកជាមុនគឺជាគម្រោងដែលបង្កើតឡើងមុនអំពើបៀតបៀនទៅលើបុគ្គលនៃជនរងគ្រោះការពូនស្ទាក់គឺជាអំពើចាំក្លំមើលនរណាម្នាក់ក្នុងរយៈពេលមួយរយៈដើម្បីប្រព្រឹត្តអំពើបៀតបៀនទៅលើបុគ្គលនៃជនរងគ្រោះឃាតកម្មកើតទុកជាមុនត្រូវផ្ដន់ទានទោសដាក់ពន្ធនាគារអស់មួយជីវិតសូមរំលឹកប្រជាថាឃាតករដែលបានចាក់សម្លាប់ស្ត្រីម្នាក់ដល់ក្នុងផ្ទះរហូតដល់ស្លាប់រួចអាកោសម្លាប់ខ្លួនឯងតាមក្រោយប៉ុន្តែមិនស្លាប់កាលពីវេលាម៉ោង 3:30 នាទីរសៀលថ្ងៃទី18ខែមេសាឆ្នាំ2024នៅផ្ទះលេខ31ផ្លូវ36បូរីឈូកវ៉ា2សង្កាត់សំរងក្រំខណ្ឌពោធិ៍សាត់ជ័យរាជធានីភ្នំពេញនោះបានបន្តសារភាពយ៉ាងស៊ីជម្រៅបន្ថែមទៀតនៅមូលហេតុដែលនាំឲ្យខ្លួនផ្ទុះកំហឹងផ្ដាច់ជីវិតស្ត្រីរំនូដែលប៉ុន្មានថ្ងៃមុននេះជនដៃដល់បានសារភាពថាខ្លួនមានទំនាក់ទំនងស្នេហាជាមួយនារីរងគ្រោះរយៈពេលជាង2ឆ្នាំមកហើយប៉ុន្តែមិនដែលបានជួបគ្នាផ្ទាល់នោះទេពលគឺទំនាក់ទំនងតាមរយៈ Facebook ខ្លួនមិនបានដឹងថាខាងនារីរងគ្រោះមានប្តីនិងមានកូននោះទេហើយចំណែកឯខាងនាងក៏មិនបានប្រាប់ខ្លួនឲ្យបានដឹងថានាងមានប្តីនិងមានកូននោះដែរមិនតែប៉ុណ្ណោះខ្លួនក៏បានផ្ញើលុយកាក់ឲ្យនាងចៅហាយថែមទៀតលុះដល់ពេលបៃធ្លីដឹងថានាងមានប្តីនិងមានកូនធ្វើឲ្យខ្លួនមានកំហឹងនិងគំនុំព្រោះតែនារីរងគ្រោះបានបោកប្រាស់ទំនុកចិត្តរបស់ខ្លួនគូចាក់សម្លាប់តែម្ដងប៉ុន្តែក្រោយមកនគរបាលបានជជីសួរជាបន្តបន្ទាប់មកទៀតចុងក្រោយជននេះបានសារភាពកាន់តែស៊ីជម្រៅថែមទៀតដោយបានប្រាប់នគរបាលថាតាមពិតខ្លួននារីរីរងគ្រោះជាសង្សារនឹងគ្នាដែលបានស្រឡាញ់គ្នារយៈពេល6ឆ្នាំមកហើយមិនមែន2ឆ្នាំទេមិនតែប៉ុណ្ណោះខ្លួនបានផ្ញើលុយឲ្យនាងជាបន្តបន្ទាប់សរុបជាទឹកប្រាក់ចំនួន $800,000ដើម្បីឲ្យនាងបើកម៉ាតរកស៊ីនិងរស់នៅជាមួយគ្នានៅខ្មែរប៉ុន្តែក្រោយមកពេលសួររកលុយដែលផ្ញើឲ្យនាងទុកនិងម៉ាតឲ្យនាងបើករកស៊ីនោះស្រាប់តែនាងឆ្លើយថាអត់ហើយនឹងថានាងមានប្តីនិងមានកូនថែមទៀតនោះទើបចាក់សម្លាប់តែម្ដងចម្លើយសារភាពនេះត្រូវបានសមត្ថកិច្ចធ្វើកំណត់ហេតុសួរចម្លើយជាលីលាអាសូននិងបានកោសាងសំណុំរឿងបញ្ជូនទៅកាន់សាលាដំបងរាជធានីភ្នំពេញដើម្បីຈັດការទៅតាមផ្លូវច្បាប់ទៅលើជនសង្ស័យរំនេះផងដែរគូបញ្ជាក់ប្រធានសម្រាប់ការលើកឡើងនេះគឺយើងមិនមានចេតនាណាមួយទម្លាក់កំហុសទៅលើជនរងគ្រោះដែលបានស្លាប់ទៅហើយដែលមិនអាចបកស្រាយរឿងរ៉ាវបាននោះទេយើងក៏ពុំមានការជឿជាក់ទៅលើការបកស្រាយតែម្ខាងរបស់ឃាតករទាំងស្រុងនោះដែរប៉ុន្តែទីនេះគ្រាន់តែចង់បង្ហាញអំពីអ្វីដែលជនដីដោះបានអះអាងអំពីដើមជោមដែលនាំឲ្យកើតរឿងតែប៉ុណ្ណោះទោះជាយ៉ាងណាក៏ដោយសម្រាប់ករណីនេះពិតជាសាហាវព្រៃផ្សៃខ្លាំងបំផុតដែលជនដីដល់ហ៊ានលើកដៃចាក់សម្លាប់មនុស្សទាំងថ្ងៃដោយមិនញញើតសូម្បីតែប្រជាពលរដ្ឋនាំគ្នាជួយយកដំបូងនិងបានគប់ដុំថ្មឲ្យបញ្ឈប់សកម្មភាពយ៉ាងណាក៏មិនព្រមឈប់ឡើយដូច្នេះសូមតុលាការផ្ដន់ទានទោសឲ្យបានធ្ងន់ធ្ងរបំផុតទៅលើជនដីដល់ដើម្បីឲ្យដួងព្រលឹងវិញ្ញាណក្ខន្ធរបស់ស្ត្រីរងគ្រោះទទួលបានភាពយុត្តិធម៌ផងតារាកំ pl ែងទំងន់ធ្ងន់នីធុងបានស្លាប់ហើយនៅព្រឹកមនេះក្រោយពីសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យរយៈពេល4ថ្ងៃនីធុងដែលគ្រប់គ្នាបានស្គាល់ថាជាតារាកំ pl ែងដែលមានប្រជាប្រិយភាពម្នាក់ជាពិសេសដោយសារតែគាត់មានគីឡូធ្ងន់ខ្លាំង
បានទទួលមរណភាពហើយនៅព្រឹកថ្ងៃទី1ខែឧសភាឆ្នាំ2024បន្ទាប់ពីបានសម្រាប់ព្យាបាលនៅមន្ទីរពេទ្យកាឡាម៉ែតដោយសារតែជួបអុពេទ្យវហេតដួលនៅក្នុងបន្ទប់ទឹកបើយោងទៅតាមសំណេរនៅលើទំព័រ Facebook ផ្លូវការរបស់នីធុងនៅព្រឹកថ្ងៃទី1ខែឧសភាឆ្នាំ2024បានគូបញ្ជាក់យ៉ាងដូចនេះថាខ្ញុំបាទ admin page នីធុងនិងក្រុមការងារ vlog នីធុងសូមចូលរួមរំលែកទុកក្រៀមក្រំពីគ្រួសារតារាកំប្លែងនីធុងពិតជាលឿនពេកហើយទទួលយកមិនបាននោះទេ RIP ទំព័រ Facebook ដដែលបានបន្ថែមថាគាត់លាពីបងប្អូនរហូតហើយសល់តែអនុស្សាវរីយ៍ល្អល្អសូមបងប្អូនចងចាំគាត់ផងគួរឲ្យដឹងព្រះថាកាលពីថ្ងៃទី29ខែមេសាឆ្នាំ2024កន្លងមកទំព័រ Facebook ផ្លូវការរបស់នីធុងបានបង្ហោះរូបភាពពីការចូលពេទ្យសង្គ្រោះបន្ទាន់អមជាមួយការថ្លែងអំណរគុណជាអនេកចំពោះសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតបច្ចិនមនីហ៊ុនម៉ាណែតដែលបានចាត់តាំងក្រុមគ្រូពេទ្យមកពីសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្តេចតេជោជួយសង្គ្រោះអាយុជីវិតនិងខិតខំតាមដានព្យាបាលជំងឺដែលឥតគិតថ្លៃផងដែរអញ្ញាធិរនៅស្រុកសម្បូរនៅតែបន្តចោះចាយទឹកស្អាតជូនប្រជាពលរដ្ឋទោះមិនទាន់ប្រឈមទៅនឹងការខ្វះខាតខ្លាំងក៏ដោយលោកគង់មេត្តាអភិបាលស្រុកសម្បូរនិងជាប្រធានគណៈកម្មការឯកភាពស្រុកបានដឹកនាំក្រុមការងារកម្លាំងអធិការដ្ឋាននគរបាលស្រុកមូលដ្ឋានគងរាជវត្តហាត់ស្រុកក្រុមការងារឃុំដឹកទឹកស្អាតចាយជូនប្រជាពលរដ្ឋប្រមាណ60គ្រួសារក្នុងភូមិសង្គមឃុំសណ្ដានស្រុកសម្បូរខេត្តក្រចេះនៅថ្ងៃទី1ខែឧសភាឆ្នាំ2024នេះលោកគង់មេត្តាអភិបាលស្រុកសម្បូរបានដឹងថាគណៈបញ្ជាការឯកភាពស្រុកនៅតែបន្តចោះចាយទឹកស្អាតដល់បងប្អូនប្រជាពលរដ្ឋជាប្រចាំប្រសិនបើក្នុងករណីបងប្អូនប្រជាពលរដ្ឋក្នុងមូលដ្ឋានផ្ដល់ដំណឹងមកថាមានការកង្វះខាតទឹកស្អាតប្រើប្រាស់ក្នុងរដូវប្រាំងនេះលោកអភិបាលស្រុកសម្បូររូបនេះបានសង្កត់ធ្ងន់ថាប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានស្រុកសម្បូរមិនទាន់ប្រឈមក្នុងការខ្វះខាតទឹកប្រើប្រាស់ខ្លាំងនោះទេតែបើករណីមានមូលដ្ឋានភូមិឃុំមានការខ្វះខាតទឹកប្រើប្រាស់គណៈបញ្ជាការឯកភាពស្រុកនៅបន្តចោះចាយទឹកស្អាតភ្លាមៗជូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានជាមួយគ្នានោះប្រជាពលរដ្ឋម្នាក់រស់នៅក្នុងឃុំសណ្ដានបានសម្ដែងការត្រេកអរសប្បាយចិត្តដែលមានការយកចិត្តទុកដាក់ពីគណៈបញ្ជាការឯកភាពស្រុកនិងបានអរគុណទៅដល់មន្ត្រីគ្រប់ជាន់ថ្នាក់ដែលបានចោះចាយទឹកស្អាតជូនដល់ពលរដ្ឋដែលកំពុងតែខ្វះទឹកសម្រាប់ប្រើប្រាស់នៅរដូវប្រាំងក៏ដូចជាពេលដែលអាកាសធាតុដែលមានកម្ដៅខ្លាំងផងដែរសូមជម្រាបផងថាកន្លងទៅថ្មីៗនេះរដ្ឋបាលខេត្តក្រចេះបានចេញសេចក្តីណែនាំទៅដល់រដ្ឋបាលក្រុងស្រុកឃុំសង្កាត់ត្រូវផ្សព្វផ្សាយទៅដល់សាធារណជននិងប្រជាពលរដ្ឋឲ្យចូលរួមសកម្មថែរក្សាប្រើប្រាស់ទឹកដោយសន្សំសំចៃក្នុងកម្រិតខ្ពស់ជាពិសេសបណ្ដាតំបន់ជនបទដែលនៅឆ្ងាយពីប្រភពទឹកក្នុងនោះផងដែរសូមបងប្អូនប្រជាពលរដ្ឋយកចិត្តដាក់ប្រុងប្រយ័ត្នខ្ពស់ចំពោះអាកាសធាតុក្តៅបាតុភូតផ្គររន្ទះនិងខ្យល់កន្ត្រាក់ដែលអាចកើតមានហើយត្រូវសហការជាមួយនឹងអាជ្ញាធរមូលដ្ឋានដើម្បីឆ្លើយតបទៅនឹងមុខសញ្ញាគ្រោះថ្នាក់ទាំងនោះ។